ិមិត្តបងប្អូនអង្គរក្រហមគឺរកបាទឯកសុធីឬក៏បាទរតនសុធីបាទបច្ចុប្បន្នបាទហើយរូបភាពគឺកំពុងរកគុំបញ្ញាបាទទីលេខ99បាទទីលេខ99បាទក្លឹបគេល្អបាទរបស់ហេទីបាទនៅស្រុកថៃកាហេធានឹងគឺបាទអ្នកមកមានវត្តបាទនៅស្រុកថៃអឺជួយសាំបាទបងប្អូនជឿបាទ6ប្រកួតបាទរបស់បាទរតនសុធីបាទគូដៃគូសន្លប់ទឹកមួយទាំងអស់បងប្អូនបាទបាទថ្ងៃនេះអាចថាធ្វើការធ្ងន់តិចបាទរសាថៃនេះគាត់បាទល្អដែរបាទជាកម្លាំងក្បាច
ូលច្រើនដែរបានវិញវិញខ្លះក៏ថៃនឹងក៏ច្រើនដូចគ្នាប៉ុន្តែបាទការប្រកួតនេះគឺជាការប្រកួតទៅជុំចិត្តបាទជើងឡើងមកវាយទាំងពីរបាទសុធីដាចូលបាទទី6ប្រកួតជាប់គ្នាបាទបដូរដៃគូឲ្យសន្លប់ទឹកមួយទាំងអស់ប៉ុន្តែមកលើនេះគឺតាំងបាទតាំងមែនតើបាទជួយព្រៃបាទស្ដាំតែទាត់កាត់ឆ្វេងបាទស្ដាំទៅត្រូវទាត់ជើងស្ដាំអីយ៉ាទីខូចជើងវិញបាទវាយមុខវាយពោះទៅThank you.
Yeah.